គ្រប់ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាអ្វីដែលនឹកស្មានមិនដល់បាទពីប្រវត្តិសាស្ត្រខេត្តហឺប៉ៃក្រុងវូហានបាទសម័យសាមកកធ្លាប់មានជំងឺរាតត្បាតបាទទ្រង់ទ្រាយធំមួយបាទកើតមករួចមកហើយបាទប្រិយមិត្តរបស់យើងបាទខេត្តហឺប៉ៃនៃទីក្រុងវូហានបាទគឺសម័យសាមកកបាទពិតជាមានប្រវត្តិសាស្ត្រយ៉ាងយូរលង់ហើយព័ន្ធជាមួយនឹងស្ដេចបាទទាំង3នគរផ្សេងគ្នាស្ថិតនៅក្នុងប្រទេសចិនតែមួយបាទនៅក្នុងនគរបាទ3ផ្សេងគ្នានោះបាទតែងតែប្រយុទ្ធប្រឆាំងគ្នាទៅវិញទៅមកបាទដើម្បីបាទដណ្ដើមទឹកដីរបស់គ្នានៅក្នុងនោះផងដែរបាទមានបាទតកូលីវបាទនឹងបាទតកូលីវដែលជាការគ្រប់គ្រងរបស់លីប៉ៃបាទនឹងឆាវឆាវបាទការគ្រប់គ្រងរបស់ឆាវឆាវមួយឡែកបាទចំណែកឯបាទមួយក្រុមទៀតបាទគឺជានគរបាទដែលស្ថិតនៅក្នុងបាទដែនទឹកបាទដែលពូកែខ្លាំងខាងបាទកងទ័ពជើងទឹកបាទពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវបាទនៃនគរទាំង3ដែលយើងហៅថាសម័យសាមកុកនោះបាទនៅក្នុងទីក្រុងវូហានក៏ដូចជាខេត្តហឺប៉ៃនេះបាទមានប្រវត្តិជួចចត់មិនធម្មតាពាក់ព័ន្ធជាមួយនឹងការធ្លាប់មានជំងឺឆ្លងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បច្ចុប្បន្ននេះទីក្រុងវូហានប្រទេសចិនបាននឹងកំពុងតែវឹកវរដោយសារតែវីរុសរាតត្បាតកូវីដ-19ដែលបានផ្ទុះចេញពីទីក្រុងមួយនេះបាទថែមទាំងបានបាសាយភាយឆ្លងទៅដល់បណ្ដាប្រទេសជាច្រើនបាទធ្វើឲ្យមហាជនជាច្រើនមានការព្រួយបារម្ភបាទហើយនឹងបាទព្រួយបារម្ភយ៉ាងខ្លាំងតែម្ដងដោយមូលហេតុនៃការផ្ទុះវីរុសប្រភេទថ្មីនេះត្រូវបានគេដឹងថាមានប្រភពចេញពីបាគ្រឿងសមុទ្របាននឹងលក់សាច់បាព្រៃមួយកន្លែងស្ថិតនៅក្នុងទីក្រុងវូហានរហូតដល់ទីក្រុងវូហានត្រូវបានខាងរាជរដ្ឋាភិបាលចិនបាបិទទីក្រុងនឹងបាត់បាផ្លូវចេញចូលទាំងអស់ហាមពលរដ្ឋរបស់ខ្លួនជាមួយលានអ្នកបាចេញពីទីក្រុងដាច់ខាតដើម្បីបង្ការបាននៅជំងឺឆ្លងកាន់តែធំឡើងធំឡើងតែហាក់បីដូចជាប្រវត្តិសាស្ត្រមានការបាច្រំដែរច្រំដែរពេកហើយដោយសូម្បីតែប្រវត្តិសាស្ត្របាពនៅក្នុងសម័យសាមកកបាទទីក្រុងវូហាននេះក៏ត្រូវបានគេដឹងថាបាទជាទីក្រុងនេះបាទធ្លាប់មានជំងឺរាតត្បាតគួរឲ្យខ្លាចបាទម្ដងដែរនៅក្នុងសម័យសង្គ្រាមនោះនៅក្នុងសម័យមុនបាទទីក្រុងវូហានគឺជាផ្នែកមួយបាទដ៏សំខាន់នៅរឿងសាមកកនេះផងដែរដោយទីក្រុងវូហាននេះបាទគឺជាទីក្រុងធំដោយមានបាទក្រុមដែលមានក្រុងតូចៗបាទចំនួន3ចំណុះគ្នាបាទឈ្មោះដើមបាហ្វូចាំងបាទមានអាយុកាលរហូតទៅដល់ជាង3000ឆ្នាំបាទថែមទាំងស្ថិតនៅក្នុងចំណុចបាទប្រសពនៃទន្លេបាយ៉ាងសេនិងទន្លេបាហាន់ស៊ូជាផ្លូវទឹកដឹកជញ្ជូនដ៏សំខាន់នៅក្នុងសម័យនោះហើយវូហានក៏បានក្លាយទៅជាបាទទីតាំងដ៏ក្តៅគគុកនៃសង្គ្រាមនៃប្រវត្តិសាស្ត្រសម័យសាមកុកសង្គ្រាមនគរ3ផងដែរបាទយោងទៅតាមប្រវត្តិសាស្ត្រស្ដេចហានបានបាទមានត្រកូលលីវបាទឈ្មោះស៊ីបានឡើងគ្រងរាជបាទនៅឆ្នាំ189ដែលគេហៅថាអធិរាជសៀនហើយនៅក្នុងរជ្ជកាលហានបាទហើយក៏ជាស្ដេចចុងក្រោយនៃពូជពងបាទរាជការបាទហានផងដែរ
អតិរាជសៀងបានឡើងគ្រងរាជជំនួសបាបងប្រុសទ្រង់នៅក្នុងឆ្នាំ189បន្ទាប់ពីត្រូវបានបាភុងជូផ្ដួលរំលំដោយបាដាក់រាជហើយបាតុងជូបានក្តោបក្តាប់អំណាចទាំងមូលតែម្ដងតែយ៉ាងណាក៏ដោយនៅក្នុងឆ្នាំ192បាតុងនិងជូត្រូវបានសម្លាប់ដោយលីពូបន្ទាប់ពីបាបន្ទាប់មកទៀតស្ដេចបាសៀងទ្រង់ក៏បាក្លាយទៅជាបាក្សត្រអាយ៉ងរបស់ចៅឆាវនៅក្នុងឆ្នាំ196បាចៅឆាវបានប្រើប្រាស់ទ្រង់បាជាកូនអុកនៅក្នុងការបង្រួបបង្រួមបាទឹកដីទាំងមូលតែម្ដងចៅឆាវប្រមូលបាត្រូវយកជ័យជំនះទាំងស្រុងដោយការរួមដៃបាគ្នារបស់ស៊ុនបាឈៀងនិងលីវបានជាមួយនឹងលីវប៉ៃនៅក្នុងសង្គ្រាមនៅជន្លងបាជ្រោះក្រហមនៅក្នុងឆ្នាំ208ប្រិយមិត្តជាច្រើនប្រហែលជាយល់ពាក្យថាឆាវឆាវបាចាញ់សង្គ្រាមបាសុនឈៀងបាននឹងលឿប៉ៃអាចនឹងមានមូលហេតុបាជាច្រើននៅពីក្រោយដោយដែលសាច់រឿងនៅក្នុងសិភៅបាននឹងភាកយន្តដែលគេសម្ដែងដូចជាបាដោយសារតែភាពអំនួតក្អេងក្អាងរបស់មេតបបាឈ្នះច្រើនពេកនឹងកងតបជាពិសេសឆាវឆាវបាមិនប្រសពបាប្រើមនុស្សធ្វើការដើម្បីធ្វើសឹកសង្គ្រាមនៅលើបាឈើពីដើមបាដែលយើងហៅថាសង្គ្រាមលើទឹករហូតចាញ់នៅពេលនោះបានបាត់បង់កូនទាហានរហូតទៅដល់មួយលានអ្នកផងដែរតែអ្វីដែលនឹកស្មានមិនដល់នោះបាចំណុចតូចមួយដែលគេមិនអាចរំលឹកបាទាល់តែសោះនៅក្នុងប្រវត្តិសាស្ត្រចាញ់សង្គ្រាមរបស់ចៅចៅនោះគឺបណ្ដាមកពីជំងឺបាឆ្លងរាតត្បាតនៅក្នុងតំបន់សង្គ្រាមនៅក្បែរហ្នឹងបាគឺទីក្រុងវូហានផ្ទាល់តែម្ដងដោយក្រៅពីការស្លាប់ដោយសារតែសង្គ្រាមទីហាបាទីហានបាជាច្រើនអ្នកបានបាត់បង់ជីវិតដោយសារតែការឆ្លងជំងឺរាតត្បាតមួយដែលគេមិនដឹងថាជំងឺអ្វីទើបធ្វើឲ្យបាទីហានឈឺនិងស្លាប់កាន់តែច្រើនឡើងច្រើនឡើងបាទំនងជាជំងឺអាសន្នរោគបាទរហូតដល់ឆាយឆាយបង្ខំចាត់បាទដុតភ្លើងកំទេចសាកសពទីហានចោលតែម្ដងបាទហើយជឿវាងការឆ្លងរាតត្បាតបាទដល់កម្លាំងទីហានដតេដែលកាន់តែខ្លាំងនោះហេតុនេះហើយសរុបសេចក្តីមកបើការចាញ់សង្គ្រាមមិនត្រឹមតែចាញ់យុទ្ធសាស្ត្រនិងការអំនួតនោះទេការឈឺចាប់និងការស្លាប់ដោយសារតែរោគក៏ជាហេតុធ្វើឲ្យបាត់បង់ទាហានច្រើនការបាក់ទឹកចិត្តនិងអស់ទឹកចិត្តបាក់ទឹកចិត្តកងទ័ពហើយក៏អាចជាមូលហេតុបើចាញ់សង្គ្រាមយ៉ាងអាម៉ាស់ទៀតផងចុះប្រិយមិត្តបាទធ្លាប់បានស្ដាប់នឹងទស្សនារឿងសាមកកយ៉ាងណាដែរបាទចំពោះបញ្ហានេះបាទសិនជាមិនត្រឹមត្រូវឬមួយមានខុសឆ្គងបាទមេត្តាខន្តីអភ័យទោសបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមួយសូមអរគុណនិងសូមគោរព